បាទសូមស្វាគមន៍រីករាយពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទសូមតាមដានជាមួយនឹងព័ត៌មានមេរៀនយូររបស់ខ្ញុំបាទថ្ងៃនេះក៏សូមតកាលយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាតោះទៅលេងស្រុកបន្ទាយស្រីនិងរៀបចំពិធីបង្ហោះខ្លែងនិងគយគុណប្រច័ននៅថ្ងៃនេះបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទសូមជួយចុច share ម្នាក់មួយ subscribe ពីជានិងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីករាយស្នាមជាមួយខ្ញុំដូចតទៅនេះរហូតមកដល់ពេលនេះមានខ្លែងឯកជាង20ហើយដែលនឹងត្រូវបានយកមកចូលរួមក្នុងពិធីបុណ្យស័កគុំមួយនេះហើយនៅសល់ប្រភេទខ្លែងឯកផ្សេងៗជាច្រើនទៀតក៏នឹងចូលរួមផងដែរអភិបាលស្រុកបន្ទាយស្រីលោកខឹមហ្វីណង់បានបង្ហោះនៅលើទំព័រ Facebook ផ្លាកការបស់លោកថាភូមិលំហែសស៊ីក្នុងស្រុកបន្ទាយស្រីនឹងមានការរៀបចំពិធីបុណ្យបង្ហោះខ្លែងកម្មវិធីមើលព្រះច័ន្ទដោយមានទាំងក្រុមតន្ត្រីវង្សស្គរដៃប្រគំក្នុងសហគមន៍ទៀតផងនៅថ្ងៃទី19ខែធ្នូឆ្នាំ2021នេះលោកអភិបាលស្រុកបន្ទាយស្រីសរសើរសំទោសសរសេរបញ្ជាក់ថាសរសៃមានន័យថាជាពន្លឺប្រច័ន្ទហើយឈ្មោះនេះប្រហែលជាបានមកពីចំណុចពិសេសមួយដែលអ្នកភូមិតែងចងចាំមើលឲ្យតែដល់ល្ងាចថ្ងៃទីដល់បសំភងងាយថ្ងៃ15កើតនឹងមានប្រច័នពេញវងចេញពីក្រោយជួរភ្នំកូលេនបង្កើតជាផ្ទាំងទស្សនីយភាពដ៏ស្រស់ត្រកាលមួយគួរឲ្យចង់គយគន់នាពេលរាត្រីសរសៃក៏ជាភូមិបុរាណមួយដែលមានប្រវត្តិមិនតិចជាង1000ឆ្នាំឡើយជាអតីតកន្លែងផលិតកុលាភិបបុរាណដ៏ធំមួយនាដើមសម័យអង្គរស្អែកនេះជាថ្ងៃ15កើតព្រះច័ន្ទពេញបរមីហើយក៏ជាថ្ងៃនៃពិធីបុណ្យបង្ហោះខ្លែងនៅភូមិសរសៃនៃស្រុកបន្ទាយស្រីដែររហូតមកដល់ពេលនេះមានខ្លែងឯកជាង20ហើយដែលនឹងត្រូវយកមកប្រមូលចូលគ្នាក្នុងកម្មពិធីបុណ្យសហគមន៍មួយនេះហើយនៅសល់ប្រភេទខ្លែងឯកផ្សេងៗជាច្រើនទៀតនឹងចូលរួមផងដែរលោកបន្តថាកម្មពិធីនេះនឹងចាប់ផ្ដើមពីការដង្ហែខ្លែងឯកនិងបញ្ចប់នៅម៉ោង8ល្ងាចក្រោមកម្មពិធីមើលព្រះច័ន្ទដោយមានក្រុមតន្ត្រីរាំវង្សស្គរដៃសហគមន៍ប្រគំជូនរហូតដល់ចប់កម្មពិធីក្រុមការងារនឹងរៀបចំតង់លក់ខ្លែងនិងអាហារសម្រន់ខ្លះៗអ្នកដែលចូលរួមអាចយកកន្ទែលនិងផ្នប់អាហារមករៀងរៀងខ្លួនបានបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទចូលបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរាល់កំហុសបាទខុសឆ្គងទាំងឡាយឬក៏មានពាក្យលើសលប់បាទខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងសូមអរគុណនិងសូមជម្រាបលាបាទ